Hello ថ្ងៃហ្នឹងខ្ញុំមកធ្វើវីដេអូអ្នកអត់លិតមើលអ្នកអត់លិតដាក់តែរឿងសាច់ខ្ញុំឡើងឈឺភ្នែកអស់អូឈប់បានឈប់ទៅខ្ញុំឡើងក្រហមភ្នែកណាវីដេអូសាររឿងសាច់ឥឡូវខ្ញុំទូរស័ព្ទខ្ញុំ slow ចាក់តែណាក៏មិនដឹងទៅយកអារម្មណ៍អ្នកអត់លិតផងហូមខាក់ហ្នឹងខាល្ងាណាបើយើងដាក់តែរឿងសាច់ចឹងខ្ញុំវាអត់លិតចឹងខ្ញុំមិនដែលឆ្ងាយពីប្រពន្ធខ្ញុំអញ្ចឹងខ្ញុំអត់លិតអញ្ចឹងមានតែខ្ញុំដេកអាប់ក្តោមែនអូយលោកចង់អាចារ្យនេះគាត់សាច់នេះថ្ងៃនេះធ្វើវីដេអូខ្លីៗបដាប់អ្នកអត់លិតទាំងអស់គ្នាខ្លីៗដាក់ឲ្យសាច់ឥឡូវទៅឥឡូវពេញខ្ញុំមើលសាច់ជុំប្រុសៗទេញ៉ៃមែនមើលអូយអញមើលមើលវីដេអូម្លឹងម្លឹងអូយសៀវពេញនឹងអស់ហើយតែគ្មានអារម្មណ៍បន្តិចទេទៅតែរឿងសាច់អូយយកមកបកាយមើលវ៉ារឿងសាច់ខ្ញុំស្គាល់ទេមិនដឹងគេមើលត្រង់ណាមើលមិនឆែកតិចក្នុងហើយធ្វើវីដេអូជុំនឹងស្អីដល់ចេះមើលសាច់មកឥឡូវខ្ញុំធ្វើវីដេអូឲ្យមើលសនម្រាយអូតែរឿងហ่ะបើធ្វើមើលអូយទៅតែរឿងសាច់នឹងតាំងក្រុមនឹងការបង្កើតតាំងពីជំនាន់ណាឥឡូវនេះមកមើលរឿងសាច់ទាំងអស់គ្នានេះមើលមកទស្សនានេះមើលរឿងសាច់នេះស្អីស្អីខ្ញុំផ្ញើពេញក្រុមទាំងរឿងស្អីរឿងស្អីទេអត់យល់ពីពួកគាត់រាល់ថ្ងៃគិតអីទេខ្ញុំឈឺភ្នែកចង់ងាប់នេះឥឡូវធ្វើវីដេអូនេះប្រាប់អ្នកអត់លិតទាំងអស់គ្នាមើលមកអស់ពីរឿងសាច់ផ្ញើរូបអស់ពីរឿងសាច់ផ្ញើរូបអត់យល់គាត់ក៏ថ្ងៃនេះគាត់គិតអីមួយមួយ Hello ថ្ងៃហ្នឹងធ្វើវីដេអូដាក់ការ៉ុប18ម៉ោងទេអើយសាច់យយ៉ាងយ៉ាងយល់ទេថ្ងៃនេះមក Hello ថ្ងៃហ្នឹងធ្វើវីដេអូជូននៅស្រីដែលអ្នកអត់លិតផងថ្ងៃខែល្ងាហើយយើងគួរយកប្តីមួយទៅមិនបាច់មើលសាច់តាប់ដៃរាល់ថ្ងៃគ្មានប្រយោជន៍ទេវាមិនស្រួលដូចប្តីយើងធ្វើទេយ៉ាប់និយាយមែនយកសង្សារមួយទៅវានៅចិត្តគ្នាធ្វើគ្នារាល់ថ្ងៃហ្នឹងស្រួលហើយបើយើងមើលសាច់ចឹងយើងស្រួលអត់ប្រយោជន៍ជាងលើប្រើតែដៃសឹកកឡៅហើយវីដេអូនេះជូនអ្នកស្រីអត់លិតរាល់ថ្ងៃគាត់មើលសាច់គាត់អត់លិតគាត់